ឯកឧត្តមមករាប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នារសៀលថ្ងៃទី21ខែមិថុនាឆ្នាំ2019បានដឹកនាំប្រតិភូមីក្រុមអញ្ជើញជាកិត្តិយសក្នុងពិធីគោរពវិញ្ញាណក្ខន្ធបំពាក់គ្រឿងអិសរិយយសឋានៈជាតុបការពីព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងបូជាភ្លើងរំលាយសពឯកឧត្តមយូនីសោមនសិការោព្រឹទ្ធាចារ្យម៉ៅសុផុនអតីតប្រធានមន្ត្រីវប្បធម៌នៅវិចិត្រសិល្បៈខេត្តសមាជិកក្រុមប្រឹក្សាខេត្តនិងជាប្រធានគ្រប់គ្រងបូជនីយដ្ឋានប្រវត្តិសាស្ត្រអូញ៉ាក្លឹងមឿងនិងជំទាវខាន់ខៀវដែលបានទទួលមរណភាពកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2019ក្នុងជំន ميه យុ72ឆ្នាំដោយរោគាពេទ្យសពឯកឧត្តមយូនីសោមនសិការោព្រឹទ្ធាចារ្យម៉ៅសុផុនត្រូវបានរដ្ឋបាលខេត្តទទួលរៀបចំចាត់ចែងធ្វើបុណ្យទៅតាមប្រពៃណីអរិយៈពេល4ថ្ងៃនៅគេហដ្ឋានរបស់សពស្ថិតនៅផ្លូវលេខ102ភូមិពាលញែក1សង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់រួចនឹងហែសពឈ្មោះទៅបូជានៅបូជនីយដ្ឋានប្រវត្តិសាស្ត្រអូញ៉ាក្លឹងមឿងនិងជំទាវខាន់ខៀវស្ថិតនៅភូមិកំពែងស្វាយឃុំស្នាមព្រះស្រុកអាកានលោករស់សំណាងអតីតអនុប្រធានមន្ត្រីវប្បធម៌នៅវិចិត្រសិល្បៈខេត្តពោធិ៍សាត់បានអានវិយោគថានឹងលើកឡើងអំពីប្រវត្តិរបស់ឯកឧត្តមយូនីសោមនសិការោព្រឹទ្ធាចារ្យម៉ៅសុផុនអតីតប្រធានមន្ត្រីវប្បធម៌នៅវិចិត្រសិល្បៈខេត្តអតីតសមាជិកក្រុមប្រឹក្សាខេត្តនិងជាប្រធានគ្រប់គ្រងបូជនីយដ្ឋានប្រវត្តិសាស្ត្រអូញ៉ាក្លឹងមឿងនិងជំទាវខាន់ខៀវនោះថាកាលនៅវ័យកុមារបានរស់នៅជាមួយក្រុមគ្រួសារដែលមានឪពុកឈ្មោះតាត់ឆាយម្ដាយឈ្មោះម៉ៅជូជាកូនពៅក្នុងចំណោមបងប្អូន7នាក់ក្នុងនោះស្រី4នាក់រស់នៅភូមិខ្សាច់សឃុំរាជជ័យស្រុកបាភ្នំខេត្តព្រៃវែងនឹងបានសិក្សារៀនសូត្រនៅទីនោះរហូតប្រឡងជាប់សញ្ញាបត្រទុតិយភូមិនិងបន្តការសិក្សាដោយចាប់យកជំនាញសិល្បៈឯកទេសជាសិល្បករស្មូតសូត្រកំណាព្យនិងផ្នែកដកខោនយីកេត្រូវបានបញ្ចប់ការសិក្សាត្រឹមឆ្នាំទី7នៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅឆ្នាំ1975-1979នៅក្នុងរបបប៉ុលពតរស់នៅសហករណ៍កណ្ដៀងនិងក្រោយថ្ងៃ7មករាឆ្នាំ1979លោកបានចូលបម្រើការងារជាប្រធានការិយាល័យសិល្បៈនៃមន្ទីរឃោសនាការវប្បធម៌និងព័ត៌មានខេត្តនិងបន្តមកលោកទទួលបានការតែងតាំងជាប្រធានមន្ទីរវប្បធម៌នៅវិចិត្រសិល្បៈខេត្តនៅក្នុងអំឡុងបំពេញការងារលោកបានបង្ហាត់បង្រៀនជំនាញសិល្បៈព្រមទាំងប្រគំភ្លេងនិងសម្ដែងរឿងទទួលបានជ័យលាភីលេខ1ក្នុងមហោស្រពទូទាំងប្រទេសនិងបានបំពេញការងារជាសមាជិកក្រុមប្រឹក្សាខេត្តបានមួយអាណត្តិកសាងបូជនីយដ្ឋានប្រវត្តិសាស្ត្រអូញ៉ាក្លឹងមឿងទទួលបានសមិទ្ធផលជាច្រើនរហូតមកដល់សព្វថ្ងៃដោយសារការខិតខំបំពេញការងារឯកឧត្តមបានទទួលនៅគ្រឿងអិសរិយយសជាបន្តបន្ទាប់រហូតចុងក្រោយត្រូវបានទទួលការប្រោសប្រទានមេដាយព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសិរីវឌ្ឍបច្ឆាមរណៈពីព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមយូនីសោមនសិការោព្រឹទ្ធាចារ្យម៉ៅសុផុនគឺជាបុគ្គលដ៏ល្អនិងជាទីគោរពប្រតិបត្តិរបស់ថ្នាក់ដឹកនាំមន្ត្រីរាជការនិងប្រជាពលរដ្ឋទាំងក្នុងនិងក្រៅខេត្តនិងក្នុងនាមថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំង3អាជ្ញាធរឃុំភូមិនិងប្រជាជនទូទាំងខេត្តសូមចូលរួមសម្ដែងការសោកស្ដាយចំពោះការបាត់បង់ថ្នាក់ដឹកនាំដ៏ល្អមួយរូបនិងសូមឧទ្ទិសបួងសួងដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមនាំនៅវិញ្ញាណក្ខន្ធរបស់ឯកឧត្តមទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយ។